សួស្តីថ្ងៃនេះខ្ញុំមានវីដេអូចែករំលែកមួយទាក់ទងនឹងការផ្លាស់ប្ដូរប៊ូតុងបិទបើកគ្រឿងហើយជាមួយប៊ូតុងតម្លើងបន្ថយសំឡេងគឺខូចទាំងអស់ទូរស័ព្ទនេះដំបូងយើងដោះជើងស៊ីមនេះចេញមកហ្នឹងហើយយើងដោះបន្ទាប់ពីដោះជើងស៊ីមរួចហើយយើងកោះក្នុងក្រោយយើងកោះក្នុងក្រោយវារឿងស្អិតបន្តិចកាវហើយនេះហើយយើងកោះចេញហើយហើយបន្តមកទៀតយើងមូលវិសនៅអាកន្លែងស្នាប់ scan វាចេញណាព្រោះពណ៌នេះយើងដូរបេតុងវាក៏យើងត្រូវតែដោះដែរព្រោះយើងអត់ដោះអត់កើតទេអានេះនេះយើងកោះវាចេញមកកាវវារឿងស្អិតដែរអញ្ចឹងអានេះយើងមូលវិសមួយគ្រាប់ទៀតនឹងយើងមូលវាចេញមកបន្ទាប់ពីយើងមូលចេញហើយយើងមូលវាខាងក្រោមវាទៀតមូលវាអស់មកចាំយើងកោះអាប៉ាងខាងក្រោយក្របក្រោយវាចេញណាហ្នឹងយើងកោះចេញមកនេះមើលទៅអាខាន់នេះវាបាទវាជាប់នេះជាប់ថង់ខ្មៅខ្មៅយើងមើលឃើញខាងនេះនេះឃើញខូចអស់លីងអានេះយើងបកមើលវាខូចទាំងអស់ដែរអញ្ចឹងណាហ្នឹងបន្តមកយើងចាក់ស្រល់វាតិចមកស្រល់រាវព្រោះការដូរផងខ្ញុំដូរនឹងក្បាលមាន់ទេខ្លះជាងខ្លះគាត់បច្ចេកទេសគាត់ដូរនឹងម៉ាស៊ីនផ្លុំម៉ាស៊ីនអីបាទការដូរនឹងក្បាលមាន់ស្រួលហើយវាស្អាតហើយលឿនទៀតណាអានេះយើងប្រើកម្ដៅប្រហែលជា350មកក្បាលមាន់យើងហើយយើងចាក់ស្រល់មកវាចាប់ដើមក្តៅក្តៅហើយយើងនឹងហើយយើងចាប់លើកវាបានមកលើកវាចោលអស់មកហើយយើងដូរប្រភេទការដូរផងខ្ញុំគឺដូរប្រភេទអាក្របល្អក្របស៊ីនវាគឺយើងប្រើទៅងាយខូចទេបានយូរអានេះអាក្រប volume ខាងលើវានេះយើងប្រើការដូរផងខ្ញុំប្រើសំណ138យើងដាក់សំណ138ទៅស្រួលពេលយើងតម្លាក់គ្រាប់ទៅវាឆាប់រលាយលាយវាចាប់ជើងវាបានជាប់ល្អព្រោះអានេះអាការដូរគ្រាប់នេះវាមានអាប្រភេទជើង2ប្រភេទជើង4បាទអានេះគឺប្រភេទជើង2វាមើលទៅឃើញជើង4មែនប៉ុន្តែវាប្រភេទជើង2ទេអានេះហ៎យើងតដូរខុសគ្រាប់វាក៏អត់ដើរដែរចុចតឡើងទៅបន្ថយបន្ថយទៅតឡើងបិទទៅបើកពេញហ្នឹងហើយយើងដាក់តែកម្ដៅមុំហ្មងគឺវារលាយចូលនេះមកហើយរលាយជាប់បាត់ហើយលឿនហើយស្អាតទៀតវារលាយចូលសាច់មួយណាហើយជាប់មើងហ្មងប៉ុន្តែមិត្តជាងយើងប្រើវិធីសាស្ត្រយ៉ាងម៉េចខ្ញុំអត់ដឹងដែរបាទនេះខ្ញុំតាមវិធីសាស្ត្ររបស់ខ្ញុំគឺជាបទពិសោធន៍ខ្ញុំដូរគឺខ្ញុំដូរបែបចឹងអឺល្អហើយលឿននេះឃើញទេស្អាតនេះឥឡូវយើងចាប់វាចូលវិញមកយើងចាក់កាវចាប់វាចូលវិញមកស្អាតភ្លឹងអានេះនៅខាង volume power ពួកនេះវាចែកខ្សែពីរផ្សេងគ្នាណាពួក A Oppo A5s ហ្នឹងវាចែក volume បុកដបផ្សេងហើយ power វាខ្សែផ្សេងបម៉ាក់ខ្លះវានៅជាមួយគ្នានេះវាយើងដាក់ស្រល់វាត្រូវកម្ដៅក្បាលមាន់តិចតិចមកវារបូតហ្នឹងហើយយើងប្រយ័ត្នដែរបាទក្បាលមាន់ជ្រុលចំថ្មចេះឈុលហ្នឹងយើងលើកតិចមកលើកវាចេញមកនៅបន្ទាប់ពីនេះហើយយើងបស៊ីសំណថ្មីយើងប្រើសំណដូចខ្ញុំបញ្ជាក់ការមុនអញ្ចឹងអាកាសខាងដើមអញ្ចឹងតកតនឹងសំណគឺយើងប្រើ138ហ្នឹងគឺវារលាយលឿនណាត្រូវកម្ដៅមុំមុំលាយជាប់មកនេះយើងបើកគ្រឿងបានហើយកាយកមកបើកអត់ចេញទេបើកកាំងទាំងអស់ហ្មងនេះយើងគ្របវាទៅវិញហើយយើងលមូកាវតិចតិចមកនេះខ្ញុំកាត់ទេព្រោះត្រូវចាក់កាវត្រូវអីទៀតខ្ញុំកាត់យកលឿនលឿននេះបញ្ចាប់បន្ទាប់ពីនេះហើយយើងចង់កស៊ូវាចាក់កាវចង់កស៊ូដូចតែយើងដូរអេក្រង់ដែរអញ្ចឹងណានេះយើងតេស្តមើល volume បូកដកវាដើរធម្មតាហើយអរគុណសម្រាប់ការទស្សនាវីដេអូខ្ញុំ។